và tỏ bọn ngọt nè và chẳng nực nông mê riêng thì bảy bởi dương đã trong nực tí bí kê lực vô trong nực Human Resource Planning Process màu bỏ sài chun bọn và chẳng nực nông trong nực tí bí ní cứ kê dây bí đầm nào cá này cá riêng trong thơ phai cá thôn thiên nụ tầm đòn chẳng nực nông đầm nào cá này cá thơ phai cá thôn thiên nụ cứ dương miền buồn chùm hiền sum khăn khánh tại chùm hiền thì mỗi cái này dây bí review organizational HR strategic plan មានន័យថាពិនិត្យឡើងវិញនៅផែនការយុទ្ធសាស្ត្រធនធានមនុស្សរបស់អង្គភាពអញ្ចឹងយើងចំណុចនេះគឺខ្ញុំចង់បញ្ជាក់ថាមុននឹងយើងចាប់ផ្ដើមរៀបចំផែនការថ្មីសម្រាប់ផ្នែកធនធានមនុស្សយើងទៅមើលផែនការយុទ្ធសាស្ត្រធនធានមនុស្សរបស់អង្គភាពយើងសិនតើក្នុងមួយឆ្នាំ2021 ឧទាហរណ៍ថាយើងក្រុងធ្វើផែនការគឺពាក្យថាផែនការគឺយើងធ្វើសម្រាប់អនុវត្តនៅឆ្នាំបន្ទាប់មិនមែនឆ្នាំចាស់ទេមានន័យថាឆ្នាំចាស់យើងបានអនុវត្តរួចហើយគេមិនចាំបាច់រៀបចំផែនការទេអញ្ចឹងយើងត្រូវមើលផែនការថ្មីរបស់យើងថាតើគេត្រូវការនឹងមនុស្សប្រមាណនេះដោយគ្រូបានបញ្ជាក់រួចប្រាប់បងអូនអញ្ចឹងថានៅក្នុងផែនការយុទ្ធសាស្ត្ររបស់យើងនេះដែលយើងត្រូវធ្វើគឺមានជ្រើសរើសបុគ្គលិកថ្មីមានបណ្ដុះបណ្ដាលបុគ្គលិកមានវេនម្លាយការងារបុគ្គលិកតម្លើងវាវត្តឬតម្លើងទូនទីផ្លាស់ប្ដូរទូនទីនេះយើងចាត់ទុកថាអាហ្នឹងជាផែនការថ្មីរបស់យើងផែនការយុទ្ធសាស្ត្ររបស់យើងដែលត្រូវធ្វើនៅឆ្នាំ2021អញ្ចឹងមានន័យថាជំហានដំបូងនៅក្នុងការធ្វើផែនការយើងមើលលើផែនការធំរបស់អង្គភាពរួចហើយយើងកំណត់អានឹងយកថាតើយើងគួរធ្វើសកម្មភាពមួយណាមុនអញ្ចឹងកាលណាយើងពិនិត្យរួចហើយគឺយើងចាប់ផ្ដើម assess external and internal workforce មានន័យថាធ្វើការប៉ាន់ប្រមាណទៅលើកម្លាំងការងារខាងក្រៅនិងខាងក្នុងកម្លាំងការងារខាងក្រៅគេសំដៅទៅលើឥទ្ធិពលដែលមានដែលជះពីខាងក្រៅនឹងមានដល់កម្លាំងការងារខ្ញុំចង់ឧទាហរណ៍ថាយើងត្រូវមើលឥទ្ធិពលនិងលក្ខន្តិកៈពីខាងក្រៅតើឥទ្ធិពលអីខ្លះតាក់ទងទៅនឹងឥទ្ធិពលខាងក្រៅខ្ញុំនឹងបង្ហាញបងប្អូនច្បាស់បន្តិចទៀតប៉ុន្តែក្នុងចំណុចនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនថាឥទ្ធិពលឧទាហរណ៍ថាយើងចង់ជួលបុគ្គលិកពីខាងក្រៅមកឲ្យចូលធ្វើការនៅក្នុងអង្គភាពយើងឧទាហរណ៍ថាអង្គភាពយើងអត់ទាន់មានបុគ្គលិកទេយើងចង់ជួលមនុស្សមកបម្រើការងារមានន័យថាយើងត្រូវមើលឥទ្ធិពលខាងក្រៅឥទ្ធិពលខាងក្រៅហ្នឹងមានស្អីខ្លះមានដូចជាច្បាប់របស់រាជរដ្ឋាភិបាលច្បាប់របស់រាជរដ្ឋាភិបាលគេចង់និយាយម៉េចរដ្ឋាភិបាលបានកំណត់ច្បាប់ការងារថាអង្គភាពផ្សេងៗអាចជួលបុគ្គលិកមកបម្រើការងារនៅក្នុងអង្គភាពបានប៉ុន្តែត្រូវគោរពតាមលក្ខខណ្ឌរបស់រដ្ឋាភិបាលគឺត្រូវកំណត់ប្រាក់បៀវត្សទាបបំផុត$180ឧទាហរណ៍អញ្ចឹងយើងត្រូវមើលអាហ្នឹងតើរដ្ឋាភិបាលគេកំណត់ថា180ក្នុងមួយខែសម្រាប់បុគ្គលិកដែលយើងជួលមកយើងអាចដាក់ទាបជាងហ្នឹងមានន័យថាយើងរំលោភទៅលើលក្ខន្តិកៈរបស់រដ្ឋាភិបាលមួយច្បាប់របស់រដ្ឋាភិបាលមួយទៀតយើងត្រូវមើលទៅលើអតិផរណាលុយយើងកំពុងថោកឬថ្លៃយើងជួលគេឧទាហរណ៍ថាយើងជួលបុគ្គលិកមកធ្វើការយើងឲ្យប្រាក់ខែគេ$100ប៉ុន្តែ$100នៅក្នុងទីផ្សារខាងក្រៅឧទាហរណ៍ថាគេទិញបានតែត្រឹមតែអង្គមួយបេណាអង្គមួយបេអញ្ចឹងមានន័យថាបើយើងឲ្យតម្លៃខ្លួនគេមកធ្វើការឲ្យយើងមួយខែបានតែ$100អញ្ចឹងមានន័យថា$100ហ្នឹងទៅទិញបានអង្គមួយបេអត់បានទិញអីទៀតទេអញ្ចឹងគេមិនអាចយកអាលុយ$100ហ្នឹងទៅដោះដូរជីវភាពគេបានប្រហែលជាមិនអាចរកបុគ្គលិកបានមកបម្រើការងារក្នុងអង្គភាពយើងទេមើលទៅអញ្ចឹងចំណុចហ្នឹងយើងត្រូវគិតដែរអ្នកដែលនៅខាងក្រៅគេចង់ធ្វើការគេអត់ការងារធ្វើប៉ុន្តែបើយើងឲ្យគេថោកពេកក៏គេមិនមកធ្វើការឲ្យយើងដែរអាហ្នឹងចំណុចគ្រូគ្រាន់តែលើកឧទាហរណ៍ខ្លីៗទាក់ទងទៅនឹងលក្ខន្តិកៈនៅខាងក្រៅហើយនឹងឥទ្ធិពលរបស់វាឥទ្ធិពលគេនិយាយរឿងច្បាប់រឿងអីផ្សេងៗបើយើងឲ្យគេ$100ប៉ុន្តែយើងងាកទៅមើលគូប្រកួតប្រជែងមើលគូប្រកួតប្រជែងជាទូទៅឧទាហរណ៍ថាគេឲ្យ180
$200-300ស្រាប់តែយើងឲ្យគេ$100មកកំណែងដូចគ្នាដែរតើសង្ឃឹមថាបានមនុស្សមកធ្វើការនៅក្នុងអង្គភាពយើងទេចំណុចហ្នឹងយើងត្រូវគិតដែរយើងត្រូវមើលឧទាហរណ៍ថាយើងបើកធនាគារគេជ្រើសរើសមន្ត្រីឥណ្ឌានមកបម្រើការងារក្នុងធនាគារយើងប៉ុន្តែយើងក៏លេចទៅមើលធនាគារផ្សេងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផ្សេងគេរើសមន្ត្រីឥណ្ឌានដូចគ្នាតើគេកំណត់ប្រាក់បៀវត្សឲ្យមន្ត្រីឥណ្ឌានរបស់គេប្រមាណចូលដំបូង200បន្ទាប់មក220 280 250អញ្ចឹងទៅប៉ុន្តែយើងបើកធនាគារដូចគ្នាប៉ុន្តែយើងស្រាប់តែជ្រើសមកយើងឲ្យគេត្រឹមតែ150 120តើសង្ឃឹមថាមានអ្នកដាក់ពាក្យចូលមកបម្រើការងារក្នុងអង្គភាពយើងទេអាហ្នឹងបងអូនធ្វើផែនការត្រូវកំណត់ដែរកំណត់ថាលក្ខខណ្ឌគូប្រជែងគេតម្រូវឲ្យប្រាក់បៀវត្សហ្នឹងប្រមាណហើយឥទ្ធិពលរបស់គេហ្នឹងអាចជាដល់ឥទ្ធិពលនៃការជ្រើសរើសបុគ្គលិករបស់យើងទេបើសិនបងអូនថាមិនខ្វះទេមនុស្សដាក់តែតម្លៃប៉ុណ្ណឹងបានណាអត់អីដាក់បានប៉ុន្តែបើសិនជាដាក់ទៅគេគិតថាធ្វើការនៅធនាគារនោះបានប្រាក់ខែច្រើនជាងអញ្ចឹងកន្លែងនេះឲ្យថោកខ្ជិលធ្វើយើងវាធ្វើឲ្យផែនការរបស់យើងនឹងមិនអាចទទួលបានជោគជ័យដែរនៅពេលដែលយកផែនការនឹងទៅជ្រើសរើសស្រាប់តែអត់មានអ្នកដាក់ពាក្យដោយសារអីដោយសារតែឥទ្ធិពលនៅខាងក្រៅគូប្រជែងគេឲ្យប្រាក់បៀវត្សខ្ពស់ប៉ុន្តែយើងឲ្យប្រាក់ខែទាបគេអត់មកដាក់ពាក្យអាហ្នឹងបងអូនត្រូវគិតមើលមួយទៀត Internal Workforce Capacity and KSA មានន័យថា knowledge skill ability មានន័យថាយើងត្រូវពិនិត្យមើលទៅលើសមត្ថភាពកម្លាំងការងារខាងក្នុងអង្គភាពរបស់យើងតើចំណេះដឹងជំនាញនិងសមត្ថភាពមានគ្រប់គ្រាន់ទេបុគ្គលិកដែលមានស្រាប់ហ្នឹងមានទេអញ្ចឹងបើសិនជានៅក្នុងអង្គភាពយើងមានបុគ្គលិកហ្នឹងមានស្រាប់ហើយណាមានស្រាប់ហើយអញ្ចឹងយើងមិនបាច់ជ្រើសរើសបុគ្គលិកថ្មីមកទេយើងត្រូវមើលចំណេះដឹងជំនាញសមត្ថភាពរបស់គាត់តើគាត់អាចទៅធ្វើការងារដែលយើងត្រូវការនឹងបានទេចំណេះដឹងរបស់គាត់ជំនាញរបស់គាត់មានត្រូវនឹងប្រភេទនៃការងាររបស់យើងទេសមត្ថភាពរបស់គាត់អាចបម្រើការឲ្យការងារដែលយើងគ្រោងនឹងបង្កើតថ្មីនឹងដែរអត់បើសិនជាមនុស្សដែលមានស្រាប់គ្មានចំណេះដឹងជំនាញសមត្ថភាពដែលយើងត្រូវការទេចាំបាច់ត្រូវតែរៀបចំផែនការជ្រើសរើសបុគ្គលិកពីខាងក្រៅថែមប៉ុន្តែបើមានហើយជាបុគ្គលិកដែលសល់ទៀតនៅក្នុងអង្គភាពគឺយើងអាចយកបុគ្គលិកដែលមានស្រាប់ហ្នឹងទៅបំពេញកន្លែងការងារដែលខ្វះខាតហ្នឹងដើម្បីគាត់ធ្វើការនេះគេហៅថាការប៉ាន់ប្រមាណនៅកម្លាំងការងារខាងក្រៅនិងខាងក្នុងអង្គភាពរបស់យើងខាងក្រៅយើងមើលឥទ្ធិពលដែលប៉ះពាល់ខ្ញុំលើកតែមួយចំណុចទេបើរដ្ឋាភិបាលគេកំណត់ថាឲ្យប្រាក់ខែ180សម្រាប់នយោជកទូទៅបើយើងឲ្យត្រឹមតែ150មានន័យថាយើងប្រឆាំងនឹងច្បាប់រដ្ឋហើយបាទប្រឆាំងច្បាប់រដ្ឋហើយបើសិនជាចំណុចមួយទៀតខាងក្នុងបើបុគ្គលិកយើងមានចំណេះដឹងជំនាញសមត្ថភាពហើយយើងសល់បុគ្គលិកក្នុងអង្គភាពហើយយើងទៅរើសពីខាងក្រៅមកទៀតមានន័យថាយើងរើសតែមនុស្សមកវាគោជើងគ្នាមនុស្សអត់ប្រើអស់លទ្ធភាពបែរជាទៅយកមនុស្សថ្មីប៉ុន្តែបើមនុស្សក្នុងអង្គភាពយើងគ្មានចំណេះដឹងគ្មានសមត្ថភាពត្រូវនឹងការងារថ្មីទេយើងចាំបាច់ត្រូវតែរើសធ្វើផែនការកំណត់ជ្រើសរើសថ្មីមកត្រូវការជ្រើសរើសប្រមាណរើសថ្មីមកជំនាញអីសមត្ថភាពអីកុំឲ្យជន់គ្នាអ្នកមានជំនាញសមត្ថភាពនៅក្នុងបាទនេះជំហានទី2ជំហានទី3 compile HR planning forecast មានន័យថាយើងប្រៀបធៀបដូចខ្ញុំប្រៀបធៀបមិនអញ្ចឹងថាប្រៀបធៀបតម្រូវការណាប្រៀបធៀបតម្រូវការនិងការផ្គត់ផ្គង់ណាប្រៀបធៀបតម្រូវការនិងការផ្គត់ផ្គង់បើតម្រូវការធនធានមនុស្សដូចគ្រូប្រាប់ពីខាងដើមអញ្ចឹងយើងមើលអានឹងឡើងវិញមើលណាតាក់ទងតម្រូវការគេត្រូវការអ្នកលក់8នាក់សម្រាប់ការអនុវត្តការងារថែមប៉ុន្តែយើងមានតែ5នាក់តើគ្រប់តម្រូវការគេទេអញ្ចឹងអ្នកដែលយើងត្រូវការគឺនេះ3នាក់ថែមអញ្ចឹងយើងកំណត់មកផែនការយើងធ្វើសម្រាប់ឆ្នាំ2021ត្រូវការជ្រើសរើសបុគ្គលិកផ្នែកលក់ថែមចំនួន3នាក់អាហ្នឹងជាផែនការត្រូវការជ្រើសរើសអ្នកគ្រប់គ្រងតំបន់ថែមម្នាក់ទៀតជាផែនការណាត្រូវការជ្រើសរើសត្រូវការដកចេញនៅអ្នកស្រាវជ្រាវទីផ្សារចំនួន1នាក់
បងវាយការងារគាត់ទៅទីតាំងផ្សេងអាហ្នឹងជាផែនការត្រូវការបន្ថែមអ្នកដឹកជញ្ជូនទំនិញហ្នឹងម្នាក់ជាផែនការហើយផ្នែកទិញលក់មិនត្រូវការទេចំនួន7នាក់គឺគាត់យើងមានចំនួនបុគ្គលិក7នាក់សម្រាប់ផលិតហ្នឹងគ្រប់គ្រាន់ហើយជាផែនការអញ្ចឹងមានន័យថានៅពេលដែលយើងធ្វើផែនការធនធានមនុស្សគឺយើងត្រូវតែមើល demand តើផ្នែកនីមួយៗគេត្រូវការបុគ្គលិកធនធានមនុស្សនោះចំនួនប្រមាណអ្នករួចហើយយើងយកមកកំផាលមករៀបចំប្រៀបធៀបវាមើលថាតើមនុស្សដែលយើងមានស្រាប់នឹងមានគ្រប់សម្រាប់ឲ្យគេអត់បើគ្មានគ្រប់មានន័យថាយើងកំណត់ចំនួនទៅតើត្រូវការចំនួនមនុស្សប្រមាណដើម្បីបំពេញកន្លែងដែលខ្វះខាតហើយមនុស្សដែលយើងអាចផ្គត់ផ្គង់ឲ្យគេនឹងវាអាចមានប្រភពជួនកាលបុគ្គលិកយើងខ្លះគាត់អត់តន់ចូលធ្វើការវិញគាត់សុំច្បាប់សម្រាប់លំហែមេធាវីគាត់ត្រូវបានបញ្ឈរជើងយើងអាចហៅចូលមកវិញមកបន្ថែមគ្រប់ជាងការរើសពីក្រៅសុទ្ធអីចឹងមកអញ្ចឹងចំណុចនេះគ្រូចង់បញ្ជាក់យ៉ាងខ្លីដល់បងប្អូនថាយើងមើលតម្រូវការដែលគេត្រូវការឲ្យយើងរកមនុស្សឲ្យគេបន្ទាប់មកយើងមើលការផ្គត់ផ្គង់មនុស្សនៅក្នុងអង្គភាពរបស់យើងតើមានគ្រប់ចំនួនឲ្យគេឬអត់បើមានគ្រប់ចំនួនយើងផ្ដល់ឲ្យគេទៅតាមតម្រូវការហ្នឹងទៅប៉ុន្តែបើសិនជាគ្មានគ្រប់ចំនួនទេយើងចាំបាច់ត្រូវធ្វើផែនការប្រកាសជ្រើសរើសបដោះបដាលរួចហើយចាំប្រគល់ឲ្យគេដើម្បីបំពេញតម្រូវការរបស់គេឲ្យគេយកមនុស្សទៅប្រើដើម្បីអនុវត្តនៅសកម្មភាពការងារផ្សេងៗទទួលបានជោគជ័យបាទនេះជាជំហានទី3ដល់ឡែកជំហានទី4អភិវឌ្ឍធនធានមនុស្សណាហើយ staffing plan មានន័យថារៀបចំផែនការបុគ្គលិកហើយនឹងធ្វើសកម្មភាពអញ្ចឹងនៅក្នុងនេះបើសិនជាយើងចំណុចទី4នេះយើងពិនិត្យមើលទៅលើនយោជកការថែរក្សានយោជកហើយនឹងតាក់ទងទៅនឹងការថែរក្សាទុកបុគ្គលិកនិងការប្រើប្រាស់វេនបុគ្គលិកផ្សេងៗបដូរវេនបុគ្គលិកណា turnover utilization បាទ employee retention and turnover utilization គេហៅថាការថែរក្សាបុគ្គលិកនិងបដូរវេនបុគ្គលិកយើងមើលបុគ្គលិករបស់យើងដែលមានស្រាប់មានគ្រប់នៅបើមិនមានគ្រប់ទេមានន័យថាបុគ្គលិកដែលមានស្រាប់ហ្នឹងគឺយើងត្រូវថែទាំទាត់ថែរក្សាគាត់ទៅតាមផ្នែកទូទីរបស់គាត់មួយក៏ប៉ុន្តែប្រសិនបើយើងមានបុគ្គលិកនឹងច្រើនយើងអត់ចង់លុបគាត់ចេញទេយើងអត់ចង់បញ្ឈប់កិច្ចសន្យាគាត់ទេយើងចង់រក្សាទុកគាត់ទាំងអស់អញ្ចឹងយើងត្រូវរៀបចំធ្វើ turnover គាត់ turnover នោះមានន័យថាម៉េចរៀបចំវេនឲ្យគាត់ទៅអញ្ចឹងបងអូនត្រូវសរសេរបុគ្គលិកកខគខត្រូវធ្វើការនៅវេនណាងួចឆឈញត្រូវធ្វើនៅវេនណាអញ្ចឹងរៀបចំវេនទៅអាហ្នឹងគេហៅថាផែនការសកម្មភាពរបស់ផ្នែកធនធានមនុស្សហើយគឺយើងរៀបចំបែងចែកកម្លាំងការងារតាមវេនតាមចំណេញរបស់គេផ្សេងៗហ្នឹងអាហ្នឹងគេហៅថា turnover utilization នេះបើសិនជាយើងមានបុគ្គលិកគ្រប់ឬលើសយើងត្រូវរៀបចំបែបហ្នឹងថាយើងអត់ចង់រើសអ្នកថ្មីទេប៉ុន្តែបើសិនជាយើងគ្មានយើងមិនបាច់ចាំគិតទេរឿងហ្នឹងបុគ្គលិកដែលមានស្រាប់ហើយយើងថែរក្សាគាត់ឲ្យនៅទៅក្នុងជំនាញរបស់គាត់ដដែលប៉ុន្តែយើងវាខ្វះកម្លាំងពលកម្មយើងអត់មានពលកម្មលើសទេអញ្ចឹងយើងដាច់ខាតត្រូវ recruit មានន័យថាត្រូវធ្វើការប្រកាសជ្រើសរើសណាបុគ្គលិកពីប្រភពខាងក្រៅអីចឹងមកប្រើប្រាស់មធ្យោបាយអីដើម្បីប្រកាសជ្រើសរើសណាប្រកាសតាមវិទ្យុទូទស្សន៍ឬក៏យកប្រកាសហ្នឹងទៅបិទតាមកន្លែងការងារហ្នឹងដែលមានធនធានមនុស្សដែលយើងត្រូវការអញ្ចឹងបើយើងខ្វះយើងដាច់ខាតត្រូវតែប្រកាសជ្រើសរើសកាលណាប្រកាសជ្រើសរើសហើយមានមនុស្សមកដាក់ពាក្យការងាររបស់អ្នកគ្រប់គ្រងធនធានមនុស្សរបស់យើងគឺត្រូវតែ select ដំណើរការនៃការសម្រាំងពាក្យថាសម្រាំងយកបងអូនបញ្ជាក់បងអូនដងទៀតហើយសម្រាំងវាខុសពីប្រកាសជ្រើសរើសនិងសម្រាំងជ្រើសរើសប្រកាសមានន័យថាជូនដំណឹងទៅឲ្យអតិថិជនឲ្យបេក្ខជននឹងដឹងថាយើងត្រូវការបុគ្គលិកជំនាញអីណាកម្រិតវប្បធម៌ប៉ុណ្ណាត្រូវការសមត្ថភាពប៉ុណ្ណាអានឹងយើងជូនដំណឹងនៅពេលដែលអ្នកដែលមើលសេចក្តីជូនដំណឹងនោះឃើញថាសមត្ថភាពគេវាស័ក្តិសមនឹងអ្វីដែលយើងប្រកាសហ្នឹងគេយកពាក្យមកដាក់កាលណាយើងត្រូវការ3នាក់
nè mà đã phía đọp nè mà phê nè xàm sập nè chẳng dương mấy chơi vô thằng hoa thế dương tơ sầm răng vô nè đại miên sầm mặt phép cục còn sầm rạp bập bênh tuôn tì cả nghề miên đây tha kỳ tơ thua tay thua thế nè chết đớm nè đầm bay chồng răng vô nè đại miên na đây miên sầm mặt phép bật quát trôi được nông họ phép đầm bay ra cả nghề ní kỳ hào thá sờ lạnh nè sờ lạnh chẳng sờ rộp màu ônตีมวยคือเติมมือแผนการระบบกับเหียบจุ่มเฮียนในโครงการตัวแผนการคือมือแผนการระบบเหียบฉันตาเกตเตอร์การบอกเลิกนั่งประมาณเนี้ยหายเตอร์การเปลนาไอเปลนาเมื่อรุ่ยหายคือเยอะเธอปันประมาณถ้าตาขังขนมบ่อเยืองเชื่อเรื่องปีขังกราวตาเวเมียนเละคันไอคลักแต่เติมดอลเอาบอกเลิกขังกราวนั่งเอาซอมสรอบดังใบเกดาเปียยังมือกำลังการเงินขังขนมเมียนครบจำนวนแล้วเมียนจำเนียนดังจำเนียนแล้วบางเมียนครบหายคือยังปลาปลาบอกเลิกขนมนั้นเติมบ่มปิ้งกระไรในกวาดต่างๆปันใต้บักเมียนคือยังเติมบ่มเรียบจอมบ่มปิ้งในจำเนียนดังจำเนียนใส่คลักต่อเกณฑ์นั่นจำเฮียนตีปีนะเมียนในทางบอกเลิกยังเมียนหายปันใต้กอดเมียนจำเนียนดังจำเนียนนั่นซ้อมในการเงินที่เนี่ยครบรวมเทียมนู้นเราเรียบจอมแผนการเพื่อการประดับดาวจำเนียนดังจำเนียนสมัติเพียบนั้นเอาเกณฑ์แจ้เอาบอกเลิกนั่งแจ้ดับใบไอโยกอดต้องประการเงี้ยต่อตามต่อประการบอกเกณฑ์นะหายจำนวนมือเทียบคือยังเติมมือจำเฮียนตีใบยังเติมมือถ้าตาภายในเซ็งเกณฑ์เมียนต่อประการบอกเลิกประมาณเนี่ยจองบานเอายังโรยเกย์หายยังมือตาบอกเลิกเมียนสลับบอกยังเนี่ยกรบจำนวนตามต่อประการบอกเกย์อดบ้าต่อประการได้เกย์ต่อประการดอมเนี่ยยังเมียนบอกเลิกดอมเนี่ยให้เมียนจำเนียนโดยเกย์ตระการเทียดช่างอันนั้นดีมานสัพพลายสมายังบัดจำเชื่อเลยกายบัดเชียนดอจำเห็นที่บุญเนี่ยเมียนในทางยังชิมเห็นที่ใบนี่เมียนมนุษย์โอเคหายสำหรับดอมนุษย์โอเคจำนองเถอะแบบปันท้ายบัดเมียนที่จำเห็นมันตอบคือยังจับดาวมือถ้าเต้ามนุษย์ยังได้เลิกนะหรือก็ได้คว้ายังตระทูปกาปะกะนึ่งสปรางโยปันท้ายบ่จำนวนกดควงบ่ยังเวียนเมียนเลิกปันท้ายมนุษย์ได้เลิกนั่งยังอัดจองพอดอลเอาเต้ตึงเลิกนั่งที่เกตรการแต่ใบยังพอดอลเอาดอกหรือก็ดอกปีเนี่ยเวียนเลิกให้จังยังเต้เรียบจอมพอดอเวนเนื้อเวนเซ่ๆนั่งเอาบอกเลิกเมียนในไทยยังอัดจองเจ้าบอกเลิกนั่งให้เสด็จบอกเลิกเมียนสาได้จังยังเต้เรียบจอมเวนหน่อยก่อนอุทิศหอทากอดระกำใบยี่เรียบจอมมนุษย์ใบเนี่ยปันท้ายไข่กร้อยเต้โยกปีเนี่ยตลอดมาไว้ให้พอดอลปีเนี่ยเส้นตะเตียนปีเนี่ยตลอดมาไว้ยังเอาเธอการออกตรงไฟเส้นจะโดเวลจอกเวลลังเวลจอกเวลลังอันนั้นก็หาจากโดเวนกลางเงียนะโดเวนเทิร์นโอเวอร์เทิร์นโอเวอร์ก่อนจังอันนั้นไงเมียในท่าดับใบดอลในการกดกวงทนเทียมนุษย์เอาตำราการชนเทียมมนุษย์ในตามภายในเส้นตระการนั้นบ้านกลุ่มจำนวนหนึ่งตอนไปเรียยังอาช่วยหนึ่งจังจำนวนที่บุญคืออภิวัตชนเทียมมนุษย์หรือก็จัดใจชนเทียมมนุษย์หรือก็ยังโทษกรรมเพี้ยเป็นปอนในการเชื่อเรื่องบุคคลทำไมเต็มดองในขนมแผนการเทียมมนุษย์จังพออนอาจโยนบ้านในขนมจำนวนนี้บ่าวคว้าเชื่อเรื่องโอเคบ่าวครบจำนวนนะบัดเพื่อการเชื่อเลยกรอนประดับดาลก็เอาโยนปีกลางนี้รู้จิตสักนะบ่าจังเรายังมือจำนวนมวยเตะตรงตัวนึงจำนวนที่ใบเหม็นนะเตะตรงนั้นใบนี้คือเยมบีอาเซสอินเตอร์นี่นะยังเพื่อการปันประมาณนึกกระตาขังคราวกำลังการเงินขังคราวนึงกำลังการเงินขังคราวแล้วยังโยนประเจี๊ยบประเทศตากำลังการเพื่อการปันประมาณนึกกำลังการเงินขังคราวนึงขังขนมนึงวิเปะปอนแต่นึงกระตาอีกละแล้วยังมือกระตาขังคราวมุนนะจำนวนที่มุ้ยคือ assessing the internal workforce ยังเพื่อการปันประมาณแต่เรื่องกำลังการเงินขังคราวกันเมียในทางบ่มน้องเราบอกยังในชนเทมนุษย์นี่ยังจ้องโรคมนุษย์ปีขังคราวมาเอามาบ่มเป็นเหมือนไทยมันขนมเพียบจังยังเตอศักษาแต่เรื่องกระตาขังคราวตีมุ้ยกระตาเศรษฐกิจหนึ่งรัฐบาลกระตาเศรษฐกิจหนึ่งรัฐบาลเศรษฐกิจเลยยังใหญ่เลยแต่เลย
កតារីកចម្រើនឬក៏កតាធ្លាក់ចុះនៃសេដ្ឋកិច្ចបើសិនជាសេដ្ឋកិច្ចល្អណាមានដំណើរការទីផ្សារល្អគឺយើងត្រូវមើលថាតើវាមានឥទ្ធិពលអីខ្លះទៅដល់អង្គភាពយើងណាឥទ្ធិពលអីខ្លះដល់អង្គភាពយើងមានន័យថាប្រសិនបើសេដ្ឋកិច្ចកំពុងតែរីកចម្រើនកំពុងល្អមនុស្សរកចំណូលបានណាបើមនុស្សរកចំណូលបានណាមនុស្សរកចំណូលបានយើងឲ្យប្រាក់បៀវត្សគេទៀតគេមិនមកធ្វើការឲ្យយើងទេដោយសារអីចំណូលរបស់គេបានប៉ុន្តែមនុស្សសេដ្ឋកិច្ចមិនល្អចំណូលធ្លាក់ចុះហើយមានន័យថាគេរកអីមិនសូវបានរកអីមិនសូវបានទេប៉ុន្តែបើយើងឲ្យប្រាក់បៀវត្សល្មមយើងអាចរកមនុស្សបានមកបម្រើការងារណាគ្រូសូមនិយាយអញ្ចឹងប៉ុណ្ណឹងព្រោះគ្រូនិយាយម្ដងហើយបាទមួយទៀតគឺ inflation កតាអតិផរណាអតិផរណាមានន័យថាលុយថោកទំនិញថ្លៃណាអតិផរណាលុយចុះថោកទំនិញថ្លៃពីមុន500ទិញបាននំមួយឥឡូវ500ទិញបានទេតល់1000ឧទាហរណ៍ថាអញ្ចឹងអាហ្នឹងគេហៅថាអតិផរណាណាអតិផរណាអញ្ចឹងបើសិនជាក្នុងដំណាក់កាលអតិផរណាលុយថោកយើងឲ្យប្រាក់ខែគេតិចទៀតប្រហែលជាពិបាករកមនុស្សព្រោះគេគិតថាងាប់ឲ្យប្រាក់ខែប៉ុណ្ណឹងយកទៅទិញអីបានគេនិយាយតែប៉ុណ្ណឹងមានន័យថាគេមិនដាក់ពាក្យមកចូលបម្រើការងាយកន្លែងយើងដោយសារយើងឲ្យប្រាក់ខែថោកជាងថោកណាបាទអញ្ចឹងចំណុចនេះគ្រូចង់បញ្ជាក់ប្រាប់បងប្អូនប៉ុណ្ណឹងណារងចាំតិចគ្រូមានការងារតិចមានបាទឥឡូវយើងបន្តចំណុចនឹងមួយបងប្អូនអាចយល់បានបើសិនជាយើងកំពុងតែលុយយើងកំពុងថោកយើងជួលគេមកឲ្យប្រាក់ខែគេថោកទៀតគេមិនអាចផ្គត់ផ្គង់ជីវភាពគេបានក៏គេមិនអាចមកដាក់ពាក្យធ្វើការកន្លែងយើងដែរហេតុអីបានគ្រូនិយាយដល់ចំណុចហ្នឹងពាក់ព័ន្ធនឹងការធ្វើផែនការធនធានមនុស្សមានន័យថាកំណត់នៅតម្រូវការធនធានមនុស្សដើម្បីរកមនុស្សបំពេញបន្ថែមកន្លែងការងារឲ្យគ្រប់ចំនួនអញ្ចឹងបងអូនត្រូវតែដឹងទៅលើកត្តាហ្នឹងពេលបងអូនប្រកាសរកមនុស្សបងអូនត្រូវមើលកត្តាសេដ្ឋកិច្ចត្រូវមើលកត្តាទីផ្សារណាកត្តាសេដ្ឋកិច្ចកត្តាទីផ្សារបើមនុស្សកំពុងរកចំណូលបានច្រើនណាគាត់ធ្វើការងារនេះធ្វើការងារនោះឬក៏លក់ដូរអីផ្សេងគាត់រលុយបានគាត់មិនមែនមកធ្វើការស៊ីប្រាក់ខែ100 200ទេហើយមួយទៀតបើសិនជាយើងផ្ដល់ប្រាក់ខែ100 200គាត់យកលុយបើសិនជា100 200ហ្នឹងទិញតំណែងទីផ្សារហ្នឹងមិនអាចគ្រប់គ្រងជីវភាពគាត់បានទេអញ្ចឹងមានន័យថាក៏ប្អូនមិនអាចរកមនុស្សបានដែរអូនត្រូវកំណត់នៅប្រាក់ខែហ្នឹងឲ្យខ្ពស់ដើម្បីទាញគាត់មួយទៀត interest rate បើសិនជាអត្រាប្តូរប្រាក់ណាអត្រាប្តូរប្រាក់វាមិនថិតថេរទេវាឡើងចុះហើយយើងកំណត់នៃការផ្ដល់ប្រាក់បៀវត្សឲ្យគាត់ហ្នឹងឧទាហរណ៍ថាជាប្រាក់ដុល្លារណាជាប្រាក់ដុល្លារអញ្ចឹងប្រាក់ដុល្លារវាប្រែប្រួលម្ដងឡើងចុះប៉ុន្តែបើយើងស្រាប់តែយើងឲ្យប្រាក់បៀវត្សគាត់ម្ដងកំណត់ចាប្រាក់ខែជាដុល្លារម្ដងជាប្រាក់រៀលអញ្ចឹងប្រាក់រៀលវាឡើងចុះម្ដងដូរបានប៉ុណ្ណេះម្ដងដូរបានប៉ុណ្ណោះអញ្ចឹងទៅកំណត់ប្រាក់ដុល្លារស្រាប់ឲ្យគេជាប្រាក់រៀលអញ្ចឹងវាធ្វើឲ្យមនុស្សហ្នឹង
miền cả on chặt đấy cái thảm từ bốn con nọt là khai nhóm pi rồi sau đó về một bác ao tập bài xong mờขาดออกใบปอนขาดออกเป็นไหนขาดออกเป็นนอกนะขาดออกมาเมินหรือก็ปีเมินไอ้จังเตอจังอันนั้นวิธีเอาปะปอลดอแต่ร้อมบอกบอกเลิกได้แบบมวยทิศเก่ามัน regulation and policy ฉบับปัญญัติบรัฐบาลหรือก็โกนโยบายบรัฐบาลโดยครูบันเย่จังท่าบอกรัฐบาลถ้าครมพ้นได้โรงจักรได้เราเป็นกอดมาบางในขนมสลกไม้กอดบกเลิกหรือกรรมกอโจบรายการเงินขนมโรงจักรนั้นคือกอดเท่าไตกรุบเละคันติกะบรัฐบาลคือรัฐบาลกำหนดท่าประคายเตรียมพอดประกรรมก็คือเท่าไตมา180 ล้านบอลในไอ้เมาส์เรือกรรมกอโจทย์กาเอาดาวมา150 ล้านไม่ในทางไอ้จุ่มโลบเลยฉบับบรัฐบาลเลยนี่คือแหละคันติกะยังเท่าพิจารณาจุ่มนั้นมุนนึงกำหนดดำนังเชื่อเรื่องบกเลิกตื้อยังเท่ากำหนดประเบียวอดดำใบเอาไปกี่ชนน้องมือเมาส์ท่ายังบันดอลเอาประเบียวอดน้องสอมสอบยังเชื่อเรื่องมนุษย์น้องสอมสอบคือยังเท่ามือกระตาออกหนึ่งนะมวยเทียนยังมือกูไปเช่โดยครูปราบจังกูไปเช่สำดาวตะเลเนี่ยได้โรซีโรบอโดยขี้เนี่ยในเป้ได้เกโรซีโรบอโดยขี้เนี่ยโอที่họทับเอาเนี่ยโรซีลวกผลิตภัณฑ์ลวกเล่มันเนี่ยทิศลวกเล่ได้ปัจจัยเล่บอกเคแต่ชวนมุ้ยเกมีนคุณภาพล้อโดยปนได้เกลวกตามาเพย์ดลามาปอบปนลวกดอลมาเพย์$5หรือก็$30ตาเคยเต็งนะชานเชียงบอกคุณภาพล้อโดยนี่นั่งมวยนะมวยเตียนปนบางห่างยังชวนบอกเลิกkế ba tháng thì chuột bọc lực bọc kế cái ao mà khai mà rồi 80 là sao bây giờ ao mà khai 30 bọc lực chọn mà thôi ca mùi dương ấy mà nút chọn mà thôi ca mùi dương ấy bố tôi thôi cái này nút thứ mà đôi kia đấy mà bọc lực đôi kia thôi ca cái này nút ban phi rồi còn rồi bay thôi cái này ní ban rồi há tháo thôi cái này nút mà cuồng mà thôi mà khai đôi kia chắc là nó dân trời mơนะการกำหนดประเบียวันไอเซนเซนนะแต่บอกแล้วไอเซนเซนเละคันไอเซนเซนคือตระเมอกูกูเช่นตาเกกำหนดเละคันในคลาสสำหรับบอกแล้วนะบ่าให้มวยเทียนคือตีต่างภูมิศาสตร์ยังตระเมอกลายคลาสแต่ชวนโดยเฉพาะการเงินในถวยการในหนึ่งค่ายหนึ่งถวยการในพนมเปญจังค่ายไอ้บางพนมเปญคือถวยการเงี้ยเก็บรอประเบียวัดเอากระโปรงเชียงมาต่างค่ายพนมเปญการจ่ายเวตึกเพลิงนะการรุนแรงรูปแบบมนุษย์แบบนี้เวทเราการจำหน่ายจังบางท่านกูเชนการเชื่อเรื่องระบบกูเชนมีในทางเก็บรอประเบียวัดเอาพวกโดยที่ดับใบเตียนบานมนุษย์มาถอยก้าปัญไทยบ่เอาติดไปมนุษย์อันเตอร์เดือดสร้างการจ่ายเวกรอนนะนั่นมวยที่มีเกรซันจำนวนสระจำนวนสระการช่วยจำนวนสระประสิทธิ์บามนุษย์ก็จะช่วยการจำนวนสระเชิญเคยจากกำลังพลขับไปซอลเวกว่าเอาเวเมียนเชิญจังมีเงี้ยมีในทางมนุษย์เงี้ยโรคการเงี้ยเฟ้อเติบกอดจะเช่นตัวโรคการเงี้ยเฟ้อเราไปกล่าวจังมีในทางจำนวนนี้ที่จำนวนมุ้ยแต่ยังไอ้บุคคลใช้เยอะนะเรื่องมนุษย์มาช่วยการในของเพียบใดปัญไตบางจำนวนสระวิ่งมีในทางมนุษย์โจรมาช่วยการเช้านะนองประเทศยังเราไปนั้นมีในทางยังแต่เกิดพิจารณาได้บางจำนวนเช้านองกำลังพลกรรมเช้าแต่ยังคู่เชื่อเรื่องบุคคลนั้นที่กลายนาเมาดำใบบานกำลังการเงี้ยเมาถวยก้าเอากลายเยอะขย่มที่หอทานในขนมไข่กี่เช่เมียนมนุษย์อดการเงี้ยถวยเช้านะจังยังเงี้ยสู้ขนมไข่เชื่อเรื่องโยกปุกก้อนมาถวยก้าโดยสามเมียนกำลังพลกรรมเช้าดาวเอาประบีวัดโม้บานปัญไทยบอกขนมไข่กี่เช่มันเนี่ยเสด็จเมียนการเงี้ยถวยจังยังจ้องบานมันเนี่ยมาถวยก้ายังตระชลองกัดกูเจนฉันถ้าตากูเจนเนี่ยcái ao trạc hải mát nó bấy bàn mà nung nè
ប៉ុន្តែយើងចង់បានមនុស្សដែលមានការងារមានបទពិសោធន៍នឹងមកយើងគួរឲ្យប្រាក់បៀវត្សគេឲ្យច្រើនជាងដៃគូប្រកួតប្រជែងទៅគេមកនេះអានេះកត្តាខាងក្រៅមួយទៀតកត្តាខាងក្រៅមួយទៀតគឺកត្តាផ្លាស់ប្ដូរការងារមនុស្សនៅក្នុងសង្គមឬនៅក្នុងតំបន់យើងហ្នឹងគឺគាត់តែងតែឧស្សាហ៍ផ្លាស់ប្ដូរការងារទេណាកត្តាផ្លាស់ប្ដូរការងារគាត់ធ្វើការបន្តិចដូរទៅការងារនេះទៅការងារនោះអត់ទៀងទាត់តែទេចំណុចហ្នឹងគឺមានន័យថាគេនិយាយអំពីតកតងទៅនឹង shifting composition ហ្នឹងគឺមានន័យថាការផ្លាស់ប្ដូរសមត្ថភាពការងារហ្នឹងវាមានច្រើនដែរទេណាឬក៏គេធ្វើការកន្លែងណាមួយហើយវានៅតែកន្លែងហ្នឹងអញ្ចឹងនៅក្នុងការបំរែបំរួលនៃទូនទីការងារខាងក្រៅហ្នឹងមនុស្សចូលចិត្តផ្លាស់ប្ដូរទេមនុស្សចូលចិត្តហក់លោតទេយើងត្រូវពិចារណាទៅលើចំណុចហ្នឹងមួយទៀតគឺអាយុតើអង្គភាពរបស់យើងកំណត់យកអាយុត្រឹមប៉ុណ្ណាយើងត្រូវមើលកម្លាំងការងារឲ្យច្បាស់លាស់មនុស្សនៅខាងក្រៅសម្បូរទេអ្នកដែលមានអាយុដែលស័ក្តិសមនឹងកន្លែងយើងឬក៏អាយុលើសហើយសម្បូរមនុស្សទេតកតងទៅនឹងអាយុកាលរបស់គាត់ឧទាហរណ៍ថាភាគច្រើនអ្នកទំនេរពីការងារហ្នឹងឬក៏អត់ទាន់មានការងារធ្វើហ្នឹងភាគច្រើនអាយុ40ជាង50គាត់ទំនេរអត់សូវមានអីធ្វើទេប៉ុន្តែយើងត្រូវការត្រឹមតែ30តែយើងត្រូវយកអានឹងមកទេអាហ្នឹងមើលមួយទៀត growing diversity of worker បាទតកតងទៅនឹងការរីកចម្រើននៃភាពចម្រុះនៃការងាររបស់មនុស្សនៅខាងក្រៅនៃអ្នកធ្វើការតើមនុស្សដែលសល់នោះគាត់បានព្យាយាមបង្កើតនៅជំនាញចំណេះដឹងរបស់គាត់ច្រើនទេគាត់មានឲ្យជំនាញរបស់គាត់រីកចម្រើនទេឬក៏គាត់មានជំនាញដដែលឬក៏មានចម្រុះអញ្ចឹងយើងអាចមើលទៅលើហ្នឹងនៅតំបន់ហ្នឹងអញ្ចឹងមានន័យថាបើសិនយើងខ្វះអីមនុស្សដែលមានជំនាញយើងត្រូវការជាងម៉ាស៊ីនត្រជាក់មានជាងម៉ាស៊ីនត្រជាក់យើងត្រូវការអ្នកវិស្វករមានវិស្វករយើងត្រូវការគណនេយ្យខ្វះអីបើវាចម្រុះអញ្ចឹងវាមានច្រើនអញ្ចឹងយើងមិនខ្វាច់ខ្វល់អីច្រើនទេប៉ុន្តែបើសិនជាភាពចម្រុះនៃជំនាញហ្នឹងវាមានតិចតួចទេយើងត្រូវប្រជែងយកអាហ្នឹងដើម្បីផ្លាស់ប្ដូរការទូនទីកម្លាំងការងារមួយទៀតគឺពាក់ព័ន្ធទៅនឹងអ្នកធ្វើការជាស្ត្រីភេទឬក៏យើងនិយាយថាវាពាក់ព័ន្ធទៅនឹងជីវិតការងារសមតុល្យភាពនៃជីវិតការងារណារវាងបុរសនិងស្ត្រីផ្សេងតើកន្លែងនេះកន្លែងជើងហ្នឹងយើងគិតថាការងារស្ត្រីនិងបុរសហ្នឹងវាមានភាពស្មើគ្នាទេទូនទីការងារហ្នឹងបើសិនជាយើងគិតថាការងារហ្នឹងសម្រាប់តែបុរសទេស្ត្រីពិបាកប៉ុន្តែកន្លែងហ្នឹងស្ត្រីវាច្រើនយើងគិតថាអាចយកបានទេយើងពិចារណាទៅមើលបញ្ហាហ្នឹងទៅមួយទៀតគឺពាក់ព័ន្ធទៅនឹងអ្នកដែលស៊ីឈ្នួលធ្វើការងារមានច្រើននេះកន្លែងហ្នឹងបើមានយើងគិតថាការងារយើងឯងអត់ជាប់លាប់យូរទេគ្រាន់តែជួលគេមកប្រើមកធ្វើតែហ្នឹងជាប់ហ្នឹងអញ្ចឹងយើងគួរពិចារណាទៅលើអ្នកស៊ីឈ្នួលហ្នឹងវិញតើមានទេកន្លែងហ្នឹងបើមានយើងជួលអ្នកហ្នឹងទៅមួយទៀតគឺពាក់ព័ន្ធទៅនឹងលទ្ធភាពអ្នកធ្វើការនៅខាងក្រៅហ្នឹងoutsourcing possible លទ្ធភាពអ្នកដែលធ្វើការនៅខាងក្រៅដែលអាចធ្វើការឲ្យយើងបានអីហ្នឹងបើសិនតែគាត់មានលទ្ធភាពច្រើនឬក៏យើងនិយាយថាមានចំណេះដឹងជំនាញច្រើនយើងគួរពិចារណាមើលអ្នកហ្នឹងជួនកាលគាត់ធ្វើការនៅក្នុងក្រុមហ៊ុនផ្សេងប៉ុន្តែគាត់អាចឆ្លៀតពេលមកធ្វើការឲ្យយើងបានអីចឹងនៅ part time ណាមួយយើងគួរអាចទទួលយកបានអត់បើអាចទទួលយកបានយើងគួរទៅរកអ្នកហ្នឹងវិញដើម្បីមកបំពេញការងារអាហ្នឹងគេហៅថា assessing យើងឃើញប្រភពមនុស្សដែលរស់នៅឬក៏យើងនិយាយថាអ្នកដែលមានលទ្ធភាពអាចធ្វើការកើតហ្នឹងដែលរស់នៅតាមកន្លែងផ្សេងៗហ្នឹងមានច្រើនអញ្ចឹងយើងគួរជ្រើសរើសយកពីប្រភពមួយណាយើងពិចារណាខ្លួនឯងទៅថាតើគួរយកស្ត្រីភេទមកចូលធ្វើការច្រើនព្រោះគាត់ធ្វើការកើតដែរយើងយកមកបើសិនតែមានអ្នកស៊ីឈ្នួលធ្វើការងារច្រើនគួរយកនៅនឹងមកយើងពិចារណាទៅសម្រាប់យកទៅបើសិនជាមានអ្នកធ្វើការងារ2 3មុខងារហើយគាត់ចង់ធ្វើការបន្ថែមទៀតណាគាត់អាចធ្វើការងារ part time បានយើងគិតថាការងារហ្នឹងត្រឹម part time យើងគួរតែជួលអ្នកហ្នឹងទៅប្រកាសរោអ្នកហ្នឹងទៅនេះជាការធ្វើ assess ទៅលើកម្លាំងការងារខាងក្រៅខាងក្នុង internal មានន័យថា
เปียทาขังขนองกำลังขังเงขังขนองสมดาวตะเลอบกลึกได้เมียนสลับในขังขนองบกลึกได้เมียนสลับในขนองหาได้บานยืงจำไอ้เธออาศัยสิ่งตะเลก้อนเตี้ยเธอกาปั้นประมาณเวทำลายตะเลก้อนเตี้ยมันโยก้อนตะเธอเท่าตะเธอแต่ดองเท่าบาโยก้อนตะเธอแต่ดองรนก้อนดักอะไรนี่อะไรนุกอะไรนุกอะไรนุกใส่แต่เยิ้งเวียบ้านปนไตชุนกาวเวกเข้าจุ่มเนี้ยเข้าสมัติเพียบบอกก้อนกอดเธอกางเงียไอ้คลายังอัดดังพ้องยังเจตรนตื้อนะโดยโอนจังเนื้อขนมเตี้ยอ่างเคยยังthốngรนต่อยดำใบชุนก้าวอัดเจตดำใบผมดำใบคล้าวปนไตยังเกมเมอร์ถ้าตากางเงียปัจจุบันบอกโอนใส่เก้โอนทลบจุดเตี้ยบอกเตี้ยนะเรียบจอมบอกเอาไอ้เซ่โอนเธอบ้านจังเกรนโอนตัวเธอกางเงียนั่งตื้อเวียบานปันไตมาเอาจะดำใบโอนดำชาวเอาจะล้อเจล้อจังเวทเธอเอาเสียกางเงียได้ดีจังกิตรเธอเซ่ตัวเลยมนุษย์ได้เมียนสลับเส้นทางในหน้าเจ้ไอ้ในหน้ามันตอนเจ้ไอ้นะกางเงียปัจจุบันกับพงแต่เธอไอ้หรือก็กอดตุ่มเน่หรือก็กอดเมียนกางเงียเธอได้ปันไตมันเติมเมียนยักยังเมื่อตัวเลยกางเงียปัจจุบันนึงกางเงียอนาคตบอกกอดนึงหายอย่างตรุษนั้นจังยังเตยชลายในสมุนเนี่ยมนหนึ่งเทืองเมื่อตัวเลยบอกว่าเรื่องขนมกำลังกางเงียขนมเอาเพียบบ่เยอะแต่กรุบออดเมียนเอยาบอดเติมเติมเมียนแต่เราการช่วยกางเงียไทยเมียนจุดไหนดังจุดนี้นึงจะมาหลอกให้นั้นคือเยอะเติมเมื่อชลายในสมุนเนี่ยคือด่าซา what job existing now and how essential is each job แต่การเงียเดี๋ยวเมียนสลับเอาไว้คลาในขนมเปิดปัจจุบันแต่เมียนแต่กอดปงเถอเมียนไอ้คลาหายการเงียมวยเดี๋ยวกอดเถอนั่นสำคัญอ่อนเยอะเหมือนบางเมียนสลับที่เขาถามเมียนในการเงียเมียนกันเนี่ยในพองเมียนที่ซาพองเมียนเนี่ยผลิตพองในขนมนั้นเสร็จเมียนการเงียสลับว่าเป็นได้การเงียมวยเดี๋ยวกอดเถอนั้นคือจุนก้ากอดเซอร์เถอเป็นได้เป็นเชิงแต่ซามันเซอร์เมียนสลับสำคัญมาเนี่ยในผลิตนั้นคือกอดเมียนดอลผมใบเนี่ยเปิดเนี่ยหายนะจังบางกอดเถอกางเงียในมุทิตื้อคือที่เขาตะกางเงียปัจจุบันบอกกอดเถอได้เป็นได้มันสื่อขันเนี่ยโดยซาเนี่ยนุกเกจเฉยช่วยจับเชียงกอดสื่อขันมาเนี่ยโดยซากอดนั้นกางเงียบอกกอดนั้นคือกรอนช่วยเกเดจังยืนสู้ท่า how many individual are performing job แต่อะไรแต่กอดทำมันสำคัญนะบอกว่าเลิกแต่เปิลเนี่ยนั้นกอดเถอการออดบอสซอลกอดมุ้ยดอกเชนกอดมุ้ยเกินเอาเถอการออดนะกางเงียบอบุกโกลหรือมุ้ยนั้นเช่นก็ทางออดไอ้กอดอาจเตอกางเงียนาเซ็งกับบานนะปีโปรกอดเมียนจำเนียนเฉลยกอดอาจเถอกางเงียเซ็งบานนะเช่นกางเงียหรือมุ้ยบอกเกนุกที่อาจเถอเก่าได้ใบจำยมโจรูมเช่นยังอาจสู้ในสำนวนบอกกลักต่อกันบอกกลักในจุดนี้สำนวนอย่างไรเนี่ยทำไปอย่างบานต้นในโยมเอาเวทำไรเป็นประกอบถ่าเต้าเมียนบอกกลักนาคลาได้กอดตรงนี้บอกกลักนาคลาได้เมียนจุดนี้ดังเซ็งบอกกลักนาคลากับปงแต่เมียนยักษ์หนึ่งกางเงียปัจจุบันเจ้าสำนวนน้องเมียนใส่คลาไอ้ปนอาจโรควิเทียนฉลายครูนไอนะครอนในมือในกลุ่มนั้นครูบานพลังเอาเนื้อสำนวนวิเมียนตากางเงียปัจจุบันได้เมียนสลับนั้นได้บานเธอสลับนั้นเมียนใส่คลาหายกางเงียนั้นเป็นสำคัญเต้สำหรับบุคคลเนี่ยนั้น how many individual are performing each job ตาเมียนมนุษย์หรือก็บุคคลประมาณเนี้ยได้เธอกางเงียในมุยได้เมียนสลับนั้น what are the reporting relationship job ตากางเงียตาเมียนระบายกาไว้คลาปีกางเงียแต่จอบแบบปอนเคลียร์เมานั้นตามันเนี่ยนั้นจองเธอไอ้คลาจองบานไอ้คลาไทม์ what are the visual KSA need in the job ตาจำแนกดังจำเนียนหนึ่งสมรรถภาพซ้อมสอบไอ้คลาได้เติมกาบ่มเป็นบนไทม์สำหรับกางเงียนะจังบุคคลเนี่ยนึงกอดนึงปราบเมาอ่ะท่ากอดเติมการเรียนคอมพิวเตอร์ประเทศโปรแกรมเงี้ยกอดเติมการปราบคอมพิวเตอร์กอดเติมการเรียนอังกฤษโปรแกรมเงี้ยกอดเติมการตำแหน่งลงเจภาษาอังกฤษ
គាត់នឹងប្រាប់មកទៅយើងដឹងពីចំណុចខ្វះខាតរបស់បេក្ខជនរបស់បុគ្គលិកនៅក្នុងអង្គភាពហើយយើងរៀបចំផែនការដើម្បីបំពេញបន្ថែមគាត់ទៅបើគាត់ប្រាប់ថាគាត់អត់តន់ចេះនេះយើងបំពេញគាត់ទៅគាត់អត់តន់ចេះអានោះបំពេញគាត់ទៅអាហ្នឹងគឺមូលហេតុដែលគេឲ្យធ្វើផែនការធនធានមនុស្សហើយឈានដល់ដំណាក់កាលនៃការធ្វើការប៉ាន់ប្រមាណនេះគឺដើម្បីរកឲ្យឃើញនៅកង្វះខាតរបស់មនុស្សថាតើមនុស្សនៅក្នុងអង្គភាពនោះគាត់ខ្វះអីគាត់មិនតន់ចេះអីគាត់មិនតន់យល់អីដើម្បីយើងបំពេញបន្ថែមគឺយើងត្រូវសួរសំណួរទាំងអស់ហ្នឹងណាយើងសួរសំណួរទៀត What job will be need to implement future organization strategy តើការងារអីខ្លះដែលយើងត្រូវការដែលគេត្រូវការសម្រាប់អនុវត្តឲ្យអង្គភាពក្នុងពេលអនាគតអញ្ចឹងបុគ្គលិកមើលអូនៅថ្ងៃមុខអង្គភាពនឹងបរិយាទៅជាក្រុមហ៊ុនមួយដែលមានបច្ចេកវិទ្យាគ្រប់គ្រងដោយប្រព័ន្ធបច្ចេកវិទ្យាអញ្ចឹងទាមទារឲ្យមនុស្សនឹងពង្រឹងសមត្ថភាពផ្នែកបច្ចេកវិទ្យាអញ្ចឹងមានន័យថាការងារស្អីខ្លះថែមទៀតទៅថ្ងៃមុខគ្រប់គ្រងលើប្រព័ន្ធបច្ចេកវិទ្យាអញ្ចឹងត្រូវបដោះបដាលមនុស្សទៅលើប្រព័ន្ធបច្ចេកវិទ្យាណាហ្នឹងយើងសួរទៅយើងអាចដឹងហើយ What are the characteristics of those anticipated job តើចរិតលក្ខណៈបែបមកខ្លះដែលទាមទារឲ្យអ្នកចូលរួមសម្រាប់ការងារណាឲ្យចូលរួមយកទៅបញ្ចូលនៅក្នុងការអនុវត្តការងារខាងមុខអីចឹងទៅដាក់បញ្ចូលជាមួយនឹងការងារអញ្ចឹងមានន័យថាគេទាមទារមនុស្សស្មោះត្រង់មនុស្សអីយើងមើលទៅតម្លៃត្រូវកែប្រែអេរយាប័តយ៉ាងម៉េចមនុស្សត្រូវធ្វើការច្រើនជាងមុនយ៉ាងម៉េចយើងសួរនៅសំណួរទាំងអស់នេះដើម្បីដឹងពីចំណុចខ្សោយរបស់បុគ្គលិកដែលមានស្រាប់កង្វះខាតរបស់មនុស្សដែលមានស្រាប់នៅក្នុងអង្គភាពហ្នឹងដើម្បីយើងរៀបចំផែនការធ្វើការអភិវឌ្ឍគាត់បន្ថែមទៅលើហ្នឹងអាហ្នឹងគេឲ្យឈ្មោះថា current and future job audit ត្រួតពិនិត្យទៅលើការងារបច្ចុប្បន្ននិងការងារអនាគតរបស់បុគ្គលិកនៅក្នុងអង្គភាពហ្នឹងឲ្យដឹងច្បាស់ដើម្បីបំពេញបន្ថែមណាអញ្ចឹងបើយើងត្រួតពិនិត្យលើការងារបច្ចុប្បន្ននិងអនាគតនេះយើងរកឃើញចំណុចខ្វះខាតអស់ហើយអានឹងជាលទ្ធផលនៃការប៉ាន់ប្រមាណនៅកម្លាំងការងារខាងក្នុងរបស់យើងដឹងហើយយើងយកទៅរៀបជាផែនការទៅថាត្រូវពង្រឹងស្អីខ្លះត្រូវបន្ថែមអីខ្លះត្រូវបណ្ដុះបណ្ដាលគេអីខ្លះឲ្យត្រូវតាមនឹងទៅបាទពីព្រោះយើងពិនិត្យឃើញហើយចំណុចទី2យើង assess ទៅលើអី employee organizational capacity inventory មានន័យថាគេឲ្យយើងធ្វើការត្រួតពិនិត្យទៅលើវាយតម្លៃទៅលើសមត្ថភាពរបស់នយោជិកម្នាក់ៗនៅក្នុងអង្គភាពតាមរយៈសំណុំឯកសារដែលគាត់បានដាក់មកឧទាហរណ៍ថាប្អូនទៅធ្វើការនៅកន្លែងគេមួយប្អូនត្រូវរៀប CV ត្រូវរៀបសញ្ញាបត្រត្រូវរៀបអីឲ្យគេដើម្បីគេយកទៅរក្សាទុកពេលប្អូនរៀនជាប់ជំនាញស្អីមួយប្អូនត្រូវយកសញ្ញាបត្រហ្នឹងទៅថែមឲ្យគេពេលប្អូនមានបទពិសោធន៍ធ្វើការនៅកន្លែងណាបានប្រហែលឆ្នាំហើយធ្វើការបានល្អអីខ្លះប្អូនត្រូវយកលទ្ធផលការងារហ្នឹងទៅបន្ថែមឲ្យគេដើម្បីគេរក្សាទុកនៅក្នុងសំណុំរឿងរបស់ប្អូនអញ្ចឹងមានន័យថាពេលប្អូនចូលធ្វើការនៅក្នុងអង្គភាពមួយសំណុំរឿងរបស់ប្អូនចំណុចល្អចំណុចអាក្រក់ទាំងអស់របស់ប្អូនត្រូវបានគេកត់ត្រាទុកជាប្រចាំនៅក្នុង folder មួយនៅក្នុង file មួយគេហៅថា inventory កន្លែងរក្សាទុកសំណុំឯកសាររបស់បងប្អូនហ្នឹងប្អូននៅក្នុងសង្គមមួយនៅក្នុងភូមិមួយប្អូនត្រូវបានគេកត់ទិន្នន័យហ្នឹងនៅក្នុងសភៅគ្រួសារសភៅគ្រួសារប្អូនត្រូវបានគេចម្លងទុកនៅក្នុងប៉ុស្តិ៍នៅក្នុងសាលាឃុំអញ្ចឹងពេលដែលប្អូនធ្វើអ្វីខុសមួយនៅក្នុងសង្គមគេកត់ត្រានៅក្នុងប៉ុស្តិ៍ហ្នឹងឧទាហរណ៍ថាប្អូនមានបញ្ហាចំនួនគ្នាប៉ុស្តិ៍គេទៅដោះស្រាយប៉ុស្តិ៍គេកត់ត្រាមួយទុកក្នុងបញ្ជីស្នាមរបស់គេស្រេចហើយអញ្ចឹងនៅពេលដែលប្អូនចង់បញ្ជាក់ថាប្អូនចង់បញ្ជាក់អំពីប្រវត្តិរបស់ប្អូនពីកិរិយាមារយាទរបស់ប្អូនទៅឲ្យឃុំទៅឲ្យប៉ុស្តិ៍ហ្នឹងគេបញ្ជាក់អញ្ចឹងប៉ុស្តិ៍គេឆែកមើលតើប្អូនធ្លាប់មានរឿងអាស្រូវទេគេមើលប្អូនធ្លាប់ត្រូវឡើងតុលាការហៅទេប្អូនធ្លាប់មានរឿងក្នុងសង្គមទេប្អូនធ្លាប់បង្កបញ្ហានៅក្នុងភូមិនឹងទេគេមើលអានឹងហើយគេចេញលិខិតបញ្ជាក់ប្រាប់ប្អូនវិញថាបុគ្គលឈ្មោះករស់នៅក្នុងភូមិនេះទីនៅចេះមានអាណាព្យាបាលឈ្មោះអីពីមុនមកគឺធ្លាប់មានកិរិយាមារយាទធ្លាប់មានបញ្ហាចំនួននៅវាយតប់គ្នានៅក្នុងភូមិមានចំនួនដឹងផ្ដាល់ឡើងតុលាការប្រមាណដងតុលាការហៅទៅរឿងស្អីគេទៅសេបញ្ជាក់មកប្រាប់អូនវិញចឹងទាំងអស់
គេដឹងអញ្ចឹងកន្លែងការងារក៏ដូចគ្នាដែរពេលបងអូនធ្វើការបងអូនមកយឺតពេលប្រហែលដងបងអូនចាប់ដើមមានបញ្ហាជាមួយអ្នកគ្រប់គ្រងប្រហែលដងបងអូនតវ៉ារឿងបញ្ហាធ្វើការងារនៅក្នុងកន្លែងការងារនោះប្រហែលដងត្រូវបានគេហៅទៅពមៀនប្រហែលដងនៅក្នុងសំណុំឯកសារបងអូនគេមានកត់ត្រាទាំងអស់អញ្ចឹងក្នុងនាមអ្នកគ្រប់គ្រងទុនធានមនុស្សនៅពេលដែលធ្វើការវែកតម្លៃបុគ្គលិកសួរអំពីតម្រូវការរួចហើយគេត្រូវមើលសំណុំឯកសាររបស់បុគ្គលិកនោះសំណុំឯកសារមានអីខ្លះសំណុំឯកសាររបស់បងអូនគឺអាចមានទីមួយជីវប្រវត្តិរបស់បងអូនហ្នឹងគឺមានអាយុមានរយៈពេលនៃការបម្រើធ្វើការងារនៅក្នុងអង្គភាពគេប្រហែលឆ្នាំហើយអូយបងអូនថាខ្ញុំរៀនជាប់ Master ហើយខ្ញុំចង់ឡើងប្រាក់ខែគេមើលរយៈពេលដែលបងអូនធ្វើការហ្នឹងតើដល់ពេលដែលត្រូវតម្លើងហើយណាបើក្របខ័ណ្ឌរដ្ឋវិញ2ឆ្នាំគេតម្លើង1កម្មអញ្ចឹងស្រាប់តែបងអូនចូលទៅបញ្ចូលធ្វើការបាន2ថ្ងៃហេខ្ញុំរៀនខ្ពស់ខ្ញុំត្រូវឡើងកម្មប្រាក់គេមិនឡើងឲ្យទេដោយសារតែគេពិនិត្យមើលទៅឃើញបងអូនទៅបញ្ចូលបានប្រហែលថ្ងៃ2ខែឬ3ខែអូនទៅសុំឡើងប្រាក់ខែគេមិនឲ្យណាអាហ្នឹងមួយណាតកតទៅនឹងរយៈពេលនៃការបម្រើសេវាកម្មក្នុងអង្គភាពគេធ្វើការក្នុងអង្គភាពគេហ្នឹងប្រហែលខែប្រហែលឆ្នាំហើយគេអាចដឹងបើតាមរយៈក្នុងឯកសារហ្នឹងណាហើយមួយទៀតគឺតកតទៅនឹងតួនាទីដែលយើងកាន់កាប់បច្ចុប្បន្នហ្នឹងណារយៈពេលដែលយើងកាន់កាប់ការងារហ្នឹងកម្រិតអប់រំបណ្ដុះបណ្ដាលយើងមានភ្ជាប់ជាមួយសញ្ញាបត្រ CV ប្រវត្តិរបស់យើងទៅស្រេចណាគេអាចដឹងពីប្រវត្តិនៃការអប់រំរបស់យើងគេអាចដឹងអំពីកម្រិតនៃការអប់រំរបស់យើងគេដឹងថាយើងធ្លាប់បានតម្លើងឋានៈទេពីមុនណាហើយយើងធ្លាប់ផ្លាស់ប្ដូរការងារហ្នឹងប្រហែលដងហើយណាគេមាននៅក្នុងដៃទាំងអស់ព្រោះគេនឹងសួរយើងគេនឹងឲ្យយើងបំពេញនៅក្នុងពាក្យដែលយើងដាក់សុំបម្រើការងារនៅកន្លែងគេនោះហើយពីមុនមកយើងធ្លាប់បានទទួលបានបៀវត្សប្រមាណណានៅកន្លែងគេទទួលបានបៀវត្សប្រមាណគេមានស្រេចនៅហ្នឹងហើយមួយទៀតគឺតាក់ទងទៅនឹងទិន្នន័យនៃការអនុវត្តការងារយើងធ្លាប់មានស្នាដៃអីខ្លះណាធ្វើបានសម្រេចអីខ្លះណាហើយធ្លាប់បានអភិវឌ្ឍជំនាញអីខ្លះធ្លាប់ធ្វើការមានទំនាក់ទំនងបែបណាធ្លាប់បង្កចំនួនធ្លាប់បង្កអីអត់នៅក្នុងហ្នឹងអញ្ចឹងការធ្វើការប៉ាន់ប្រមាណនៅកម្លាំងការងារខាងក្នុងក្រៅពីយើងអាចសួរនៅសំណួរដើម្បីដឹងពីតម្រូវការរបស់បុគ្គលិកដែលចង់បាននៅខាងក្នុងនឹងហើយថាគេចង់បានជំនាញអីខ្លះចង់ឲ្យបង្កើនសមត្ថភាពអីខ្លះយើងដឹងហើយយើងត្រូវមើលប្រវត្តិរបស់គេតាមរយៈសំណុំឯកសាររបស់គេតើគេធ្លាប់មានបញ្ហាធ្លាប់មានបង្កើនចំណេះដឹងធ្លាប់ធ្វើការជឿនធ្លាប់ធ្វើការលឿនធ្លាប់មានស្នាដៃធ្លាប់មានកំហុសអីខ្លះយើងយកអានឹងមកមើលមកដើម្បីកំណត់ឲ្យបានថាបុគ្គលិកនេះគួរទៅធ្វើការផ្នែកនេះទៅពីព្រោះគាត់មានអេយ៉ាបតចេះបុគ្គលិកនឹងគួរទៅធ្វើការផ្នែកនេះគួរដំឡើងប្រាក់បៀវត្សឲ្យចេះណាយ៉ាងម៉េចគឺអានឹងគឺវែងតម្លៃនៅខាងក្នុងអង្គភាពហើយចំណុចចុងក្រោយចំណុចទី4នេះគឺនិយាយដល់មេរៀនរបស់យើងគឺអានេះណាការធ្វើផែនការគឺ compile HR ណា compile HR មានមិនទេសោះឬក៏ការកំណត់នៅ demand និង supply តម្រូវការណាតម្រូវការនៃការធនធានមនុស្សនិងពុតគង់ធនធានមនុស្សអញ្ចឹងចំណុចទី4ធំនេះគេនិយាយអំពីការកំណត់នៅតម្រូវការហ្នឹងហើយព្យាករណ៍នៅតម្រូវការដែលគេធនធានមនុស្សខ្ញុំឧទាហរណ៍ដូចក្នុងឧទាហរណ៍ទាំងអស់នេះដែលបងអូនធ្វើឃើញលេខចំនួន125 25 45នេះបងអូនឃើញលេខហ្នឹងគឺស្អីគេគឺកំណត់តម្រូវការដោយគ្រូបានប្រាប់នៅក្នុងក្តារមិញអញ្ចឹងថាឆ្នាំ2021ត្រូវការអ្នកលក់ចំនួនប្រមាណនៅក្នុងនេះគេដាក់ថាផ្នែកផ្សេងបានលើកឡើងថាគេត្រូវការណាផ្នែកផ្សេងគេត្រូវការបុគ្គលិកសម្រាប់បម្រើការងារសម្រាប់ឆ្នាំក្រោយនេះអនុវត្តក្នុងឆ្នាំក្រោយនេះគឺសរុបចំនួន125នាក់ថ្មីណាគេស្នើសុំជ្រើសរើសបុគ្គលិកថ្មីចំនួន125នាក់ណាចំនួន125នេះគឺជាតម្រូវការដែលគេចង់បានអាហ្នឹងគេឲ្យឈ្មោះថាកំណត់នៅតម្រូវការណាហើយការត្រូវការ125នេះគេត្រូវការបុគ្គលិកផ្នែកលក់នឹង25នាក់គេត្រូវការអ្នកបម្រើសេវាកម្មអតិថិជននឹងចំនួន45នាក់គេត្រូវការអ្នកផលិតទំនិញនឹងណា
example forecast might indicate that firm need 125 new employee មានន័យថាការព្យាករណ៍បានកំណត់ថាក្រុមហ៊ុនត្រូវការជ្រើសរើសត្រូវការបុគ្គលិកថ្មីមកបន្ថែមចំនួន25នាក់នៅឆ្នាំបន្ទាប់ណាឆ្នាំបន្ទាប់មានន័យថាឆ្នាំ2021ឬ that it need 25 new people in sale គេត្រូវការបុគ្គលិកផ្នែកលក់នឹងចំនួន25នាក់ and customer service ណា and customer service មានន័យថា25នាក់នេះគេត្រូវការផ្នែកលក់ហើយនឹងបម្រើសេវាកម្មអតិថិជនមានន័យថាផ្នែកលក់និងផ្នែកបម្រើសេវាកម្មចំនួន25នាក់ហើយ45នាក់នៅក្នុងផ្នែកផលិតកម្មនៅក្នុងផ្នែកផលិតមានន័យថាគេត្រូវការបុគ្គលិកផ្នែកផលិតចំនួន45នាក់20នាក់ធ្វើការនៅក្នុងផ្នែកគណនេយ្យហើយនឹងប្រព័ន្ធព័ត៌មាន2នាក់នៅក្នុងផ្នែកធនធានមនុស្សនិង33នាក់នៅក្នុងផ្នែកឃ្លាំងកាន់ឃ្លាំងអញ្ចឹងនេះការកំណត់នៅចំនួនថាផ្នែកឃ្លាំងត្រូវការ33ធនធានមនុស្សត្រូវការ20នាក់ត្រូវការនៅក្នុងផ្នែកគណនេយ្យ45នាក់ក្នុងផ្នែកផលិត25នាក់នៅក្នុងផ្នែកលក់និងផ្នែកចំណេះដឹងអតិថិជនការកំណត់ចំនួននេះគេហៅថាកំណត់នៅបរិមាណដែលគេត្រូវការអញ្ចឹងបរិមាណដែលគេត្រូវការគេព្យាករណ៍ទៅឃើញថាតលតែមនុស្ស125នាក់ហើយចំនួនតាមផ្នែកមួយចំនួនប៉ុណ្ណឹងទើបអាចដំណើរការឲ្យអង្គភាពនៅឆ្នាំក្រោយនោះទទួលបានជោគជ័យអញ្ចឹងការកំណត់ចំនួនត្រូវការប៉ុណ្ណេះប៉ុណ្ណោះណា10នាក់20នាក់50នាក់30នាក់ណាតាមចំណុចមួយហ្នឹងគឺមានន័យថាកំណត់នៅតម្រូវការដោយឡែកការផ្គត់ផ្គង់បងអូនមើលចំណុចខាងក្រៅនិងខាងក្នុងមិញបើខាងក្នុងមានចំនួននេះខាងក្នុងមនុស្សយើងនយោជកថ្មីនយោជកដែលបម្រើការងារគេត្រូវការ125ប៉ុន្តែបើយើងពិនិត្យខាងក្នុងយើងឃើញថាមានមនុស្សដែលនៅសេសសល់ទំនេរពីការងារហ្នឹងអាចផ្គត់ផ្គង់តាមផ្នែកមួយបានឧទាហរណ៍ថាផ្នែកលក់និងផ្នែកចំណេះដឹងអតិថិជនគេត្រូវការ25នាក់យើងមាន10នាក់ហើយដែលតនេអញ្ចឹងយើងត្រូវការរើសឲ្យគេតែ15នាក់ទៀតទេប៉ុន្តែបើផ្នែកផលិតកម្មអត់មានទេអត់មានមនុស្សសល់ទេនៅក្នុងអង្គភាពក៏អត់មានដែរផ្នែកគណនេយ្យនៅក្នុងអង្គភាពក៏អត់មានដែរមានន័យថាយើងត្រូវរកឲ្យគេផ្គត់ផ្គង់ឲ្យគេណាចំនួន45 20ឬក៏ផ្នែកធនធានមនុស្សនេះ2ឬក៏ផ្នែកកាន់ឃ្លាំងនោះ33ទៅតាមតម្រូវការរបស់គេមានន័យថាយើងមើលខាងក្នុងបើខាងក្នុងមានយើងបំពេញឲ្យគេទៅយកទៅបំពេញប៉ុន្តែបើខាងក្រៅ internal supply មានន័យថាបើសិនជាខាងក្នុងគ្មានទេមានន័យថាយើងនេះត្រូវតែរកមនុស្សពីប្រភពខាងក្រៅនេះតាមមធ្យោបាយអីក៏ដោយជួលក៏ដោយណាជួលក៏ដោយជ្រើសរើសថ្មីក៏ដោយណាដំឡើងឋានៈពីកន្លែងណាក៏ដោយណាឬក៏យើងនិយាយថាឲ្យខ្លីចុះជួលពីប្រភពខាងក្រៅមកទាំងអស់ក៏ដោយគឺត្រូវតែរៀបផែនការជួលឲ្យគេឲ្យបានអញ្ចឹងនិយាយជារួម forecast the supply of human resource ព្យាករណ៍បុគ្គលិកមានន័យថាយើងមើលខាងក្នុងមានន័យថាមើលបុគ្គលិកដែលមានស្រាប់បើបុគ្គលិកក្នុងដែលមានស្រាប់ទំនេរពីការងារយើងបញ្ជូនទៅកាន់ផ្នែកដែលគេត្រូវការនោះទៅប៉ុន្តែបើខាងក្នុងយើងគ្មានបុគ្គលិកដែលសេសសល់សម្រាប់ឲ្យជួយធ្វើការគេទេយើងត្រូវមើលនៅខាងក្រៅមានន័យថារោគបុគ្គលិកដែលនៅខាងក្រៅនឹងមកបំពេញតាមចំនួនដែលគេចង់បានដើម្បីឲ្យគេគ្រប់ឧទាហរណ៍ថាគេត្រូវការ45ផ្នែកផលិតគឺយើងអាចរកមនុស្ស45នាក់បំពេញឲ្យគេទៅពីខាងក្រៅមកបើគេត្រូវការផ្នែក20នាក់មកផ្នែកគណនេយ្យនិងប្រព័ន្ធព័ត៌មានជាគឺយើងរកឲ្យគេបាន20នាក់ទៅពីខាងក្រៅពីក្រៅគ្រូបានប្រាប់រួចហើយថារកតាមប្រភពអីប្រកាសជ្រើសរើសសម្រាប់ជ្រើសរើសបដិបដាលគេទៅ
bán vô mà đại kề màu đó chẳng pi khẳng kráo mình đây thật chua mà lúc pi khẳng kráo màu bà clay phần nào à lâu giờ mơ chúng nó trong trao này mê riêng bỏ dưỡng cứ bẹ pon từ nâng source offlow rứa có khả năng ta là vậy cái này dây ông pi lồng hô này bọc lực nó không ăn phép muối về miền chanh về miền chầu ta cá để bọc lực chầu máu miền này thay dường chua bọc lực nó màu bẩn thèm dường hai bọc lực nó ao cho lọt màu vĩnh nè để chọc tới rứa còn nè để bàn đã cho bạp xong sầm rá rứa còn nè để trời dường mình chua chớ cứ trời bàn dường hai chầu máu cái hai ta bọc lực chanh miền này thay bọc lực đá dường đầm lợn tận nào còn phật tới còn chanh thì lại muối tới chỗ lại mùi mền còn chỗ lại mùi và phình lại mùi vẫn tay còn chanh tới còn khoạc lại mùi chắc giờ mơ lùm hô chanh lùm hô chỗ này bộc lực đó in nâng ảo đấy in bộc lực là in bên đây thằng internal hay ở giờ ai chua bộc lực nào khẳng khả internal hay ở chua bộc lực bị khẳng khả máu ô thì họ đặt nhóm miền bộc lực pram nè nhóm thôi ca bạc ca chưa rớt chua bộc lực thay pram nè tiền chắc nhóm bàn đọp nè chắc bộc lực để nhóm chua mà thay pram nó cái hao thá employee in higher nè external higher bộc lực để chua mà thay cái hao thá bộc lực chầu internal transfer bên đây thang nhóm miền bộc lực đọp nè hời nhóm đầu quạt transferពីកន្លែងមួយទៅកន្លែងមួយមានន័យថាខ្ញុំដូរបុគ្គលិក5នាក់ទៅកាន់កន្លែងនោះទៅ5នាក់ពីកន្លែងនោះមកកន្លែងនេះវិញអញ្ចឹងអាការបដូរចុះដូរឡើងហ្នឹងក៏គេហៅថាជាបុគ្គលិកចូលដែរណាpromotion ដំឡើងឋានៈឧទាហរណ៍ថាគាត់នៅការិយាល័យកខ្ញុំដំឡើងគាត់ឲ្យកាន់ជាប្រធានការិយាល័យខអញ្ចឹងប្រធានការិយាល័យខថ្មីនេះគឺជាបុគ្គលិកចូលគាត់ចេញពីកន្លែងចាស់មកកាន់កន្លែងថ្មីគាត់ចូលប៉ុន្តែគាត់ក៏ជាបុគ្គលិកដែលលំហូរចេញដែរណាតែ recall នេះបុគ្គលិកខ្លះខ្ញុំបញ្ឈរជើងចោល2ខែ3ខែគាត់សម្រាប់ស្រាប់ដល់ពេលខ្ញុំត្រូវការប្រើគាត់ខ្ញុំហៅគាត់ត្រឡប់មកវិញឲ្យចូលធ្វើការឬក៏ដល់ពេលអ្នកដែលសម្រាប់លំហែមានភាពអីចឹងទៅគាត់មានច្បាប់សម្រាប់3ខែអញ្ចឹងគ្រប់កំណត់3ខែខ្ញុំហៅគាត់ឲ្យត្រឡប់ចូលធ្វើការវិញមកអាហ្នឹងក៏ជាបុគ្គលិកចូលដែរណាបុគ្គលិកចូលអញ្ចឹងកន្លែងនេះគឺគ្រូបញ្ជាក់ម្ដងទៀតថាគ្មានអីសំខាន់ទេគ្រាន់តែឲ្យយើងដឹងថាតើអ្វីខ្លះដែលគេហៅថាបុគ្គលិកចូលអ្វីខ្លះដែលធ្វើឲ្យបុគ្គលិកយើងចេញហេតុអីបានអង្គភាពយើងខ្វះបុគ្គលិកហេតុអីបានបុគ្គលិកយើងអង្គភាពយើងលើសបុគ្គលិកអញ្ចឹងអង្គភាពលើសនិងខ្វះបុគ្គលិកគឺដោយសារលំហូរពីរហ្នឹងលំហូរទី1លំហូរចូលលំហូរទី2គឺលំហូរចេញលំហូរចូលច្រើនធ្វើឲ្យលើសបុគ្គលិកលំហូរចេញច្រើនធ្វើឲ្យខ្វះបុគ្គលិកណាត្រង់ប្រាប់ប៉ុណ្ណឹងអញ្ចឹងលំហូរចូលមានប្រភពមកពីណាខ្លះប្រភពដែលលំហូរចូលមានន័យថាយើងជួលបុគ្គលិកមកពីខាងក្រៅទី1យើងបដូរផ្ទេរការងារគាត់នៅក្នុងអង្គភាពហ្នឹងទី3យើងដំឡើងឋានៈទី4យើងហៅអ្នកដែលឈប់ហ្នឹងត្រឡប់មកវិញអាហ្នឹងគេហៅថាលំហូរចូលលំហូរចេញ promotion ដំឡើងឋានៈហេតុអីបានដំឡើងឋានៈទៅនេះវាចូលហើយទៅនេះវាទៅជាចេញវិញឧទាហរណ៍ថាប្អូនជាមន្ត្រីអន្តរត្រូវបានគេដំឡើងឲ្យคล้ายទៅជាប្រធានអន្តរនៅការិយាល័យមួយអញ្ចឹងប្អូនត្រូវផ្លាស់ប្ដូរពីកន្លែងការងារមួយទៅកន្លែងការងារមួយអញ្ចឹងប្អូនដំឡើងឋានៈគេហៅថាចូលទៅកាន់កន្លែងថ្មីជាបុគ្គលិកចូលប៉ុន្តែប្អូនចេញពីកន្លែងចាស់អាកន្លែងនេះចេញត្រូវរមនឹងមួយជំនួសអញ្ចឹងអាហ្នឹងគឺ promotion គឺក៏ជាលំហូរចេញដែរ turnover បដូរវេនក៏ចេញដែរណាផ្លាស់ប្ដូរចុះឡើងពីវេននេះទៅវេននោះចេញពីកន្លែងនេះទៅកាន់កន្លែងនោះចូលប៉ុន្តែកន្លែងចេញទៅនេះខ្វះអញ្ចឹងត្រូវរួមនោះចូលវិញណាខ្វះtermination បាទតកតងទៅនឹង termination គឺពាក់ព័ន្ធទៅនឹងការកំណត់ការងារបដោះសន្នអីចឹងទៅឬក៏យើងនិយាយថា termination ការបញ្ឈប់
ประดันเจนประดันเจนประจอบกลางเงี้ยประจอบกลางเงี้ยบอกเลิกเทอมในสันประจอบการนาบอกเลิกได้กระปงเถื่อก้าจอบกันสัญญายังประจอบกันสัญญาเอากอดชอบเต๋อเจนเนี่ยเชี่ยบอกเลิกเจนเนี่ยจังบ่จองบานมนุษย์โจลเถื่อกลางเงี้ยทำไมต่อโรทำไมจังประจอบกลางเงี้ยประจอบตรงไหนนะดีโมสันประจอบธนะตัวตีประเทศกายลายมวยตระบานเกดอกประเทศนั้นเอาการเยี่ยบกเลิกก่อนมาช่วยกลางให้จะบกเลิกเสียเนี่ยไกลประเทศนี้ตัวไหนมาได้จังบกเลิกเจนการอาเจนหายมาช่วยกลางให้ไกลเสียวิวเป็นไกลเสียประเทศไกลนั้นเจนขวาตลอดรีไทยเหมือนโจนิวอนนะโดยรอดเรือบกเลิกฮันไอ้บานเรือบกเลิกกรอบคันนี่เรือกรอบคันนู้นเรือสลาคายเรือเนี่ยจ้าcáiโจนิวอนขวาจังเตาโรงมนุษย์มองเป็นไกลขวาหนึ่งสลับเนี่ยช่วยการมวยจุดนู้นก็สลับโมรณะเพียมถึงมวยทิศยังประชบประเด็นเจนเวทอยบอกเลิกนั้นการนาประชบcáiเจนเนี่ยcáiเจนคือเพื่อบอกเลิกนั้นขวาจังโรงเรียนยังเนี่ยเขาโรงตัวเทียมมนุษย์ยังเตามือแจกมือหลุมโฮเจนโฮโจตาบอกเลิกจัดโจนิวัตประมาณบอกเลิกได้ขนมชนำนั้นกอดบานสลับเฮยนึกประมาณเนี้ยนะได้เยอะกว่าตอนบานโรมนึกมันจะนัวนะกอดตัวโมนักเพียงประมาณเนี้ยเฮยจังกระไรกอดน้องเมียนมนุษย์จะนัวเห็นไหมยังเตยตัวเรียบจอกแผ่นก้าเฉลยเลยมนุษย์มองผมเป็นเฮยชนำทำไมนึกยังเตยบัดดันบอกเลิกนึกประมาณเนี้ยเจนนะได้ทัวร์ขอบและขันกะกลางนี้เตยบัดดันเจนบ่บัดดันเจนใบเนี้ยยังเตยโรมมนุษย์โจลง้อยบานใบเนี้ยไม่บ่มนุษย์กอดสลับปีมนเมาส์กอดสลับอ๋อปีเนี้ยหายเราโรมนุษย์มาจุนุขไหลสลับนั้นปีเนี้ยวิ่งนั่นไปวิ่งบ่ชนำคราวเรามนุษย์โจนิวัตจำนวนปรามเนี้ยเราโรมนุษย์ปรามเนี้ยมาบุปผไหลกอดโจนิวัตนั่นนะบ่มนุษย์เราบ้านตะเละตะไหนปรามเนี้ยตัวกันจะบอกเลิกเราโรบอกเลิกปรามเนี้ยแต่เมียนสาใดนั้นดำลางโปรโมชั่นเอากอดมาบุปผตะไหลยืนตะเละตะไหนนั่นนะจังนี่เชียร์ลมโฮจังลมโฮโจลบอกบอกเลิกจังสระเมาเมเรียนที่ใบบ่อยเยอะคือบานมันจอบตระปนังเตะโตตะนังเมการีจอมแผนการตัวเทียมนุษย์นะจังในขนมเมเรียนนี้ครูมันดำเราเอาโอนทัวร์อาศัยมันหรือทัวร์คุยเตคือทัวร์แต่อาศัยมันในขนมเมเรียนดีปีหายเส้นหรือยังไปสัปดาห์ใบสัปดาห์นั้นจังออกคุณชาญสำหรับการโจรวมบอกคนพ้นในการตามดานเมเรียนให้ครู